Bismillahirrahmanirrahim. Alhamdulillah wassalatu wassalamu ala Rasulillah wa ala alihi wa sahbihi ajma'in. Subhanaka la ilma lana illa ma 'allamtana innaka antal alimul hakim. Rabbi israh li sadri wa yassir li amri wahlul 'uqdatam min lisani yafqahu qawli amma ba'd. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah. Jangan ini insyaallah ke yang បន្តនៅកម្មវិធីរបស់យើងដែលយើងនឹងលើកឡើងហុគមដែលពាក់ព័ន្ធទៅនឹងស្ត្រីបុស្លីមអញ្ចឹងកាលពីសប្តាហ៍មុនយើងបានលើកឡើងអំពីប្រធានបទដែលយើងពីការតបតែងខ្លួនប្រាណរបស់ស្ត្រីអញ្ចឹងនៅក្នុងសប្តាហ៍នេះវិញគឺយើងសូមលើកយកនៅហុគម ពាក់ព័ន្ធទៅនឹងស្ត្រីសត្វសាទតែម្ដងនោះគឺស្ដីអំពីឈាមរដូវនីហ្វាសហើយនឹងអ៊ីស្ទីហាដោះអញ្ចឹងមកសាលានេះគឺជួនកាលយើងបានដឹងខ្លះៗហើយយើងក៏អាចស្ដាប់ដើម្បីទុកជាការរំលឹកសម្រាប់ឆាជីវិតរបស់យើងហើយពេលខ្លះទៀតក៏យើងនៅខ្វះចន្លោះ ពាក់ព័ន្ធទៅនឹងមសាឡាខាងលើអញ្ចឹងនៅក្នុងប្រធានបទមួយនេះគឺនិយាយពីបីចំណុចទីមួយហេតហេតដែលយើងដឹងទាំងអស់គ្នាថាភាសាខ្មែរហៅថាឈាមរដូវហើយនីហ្វាសការសម្រាលឈាមដែលមកពីសម្រាលហើយនឹងអ៊ីស្ទីហាដោះអ៊ីស្ទីហាដោះនេះយើងនិយាយជាទូទៅគេថាឈាមជំងឺអញ្ចឹងណា អញ្ចឹងថ្ងៃនេះអ៊ីនសាឡោះគឺយើងលើកឡើងនៅចំណុចទី1ពាក់ព័ន្ធទៅនឹងហេតុពាក្យថាហេតុក្នុងភាសាអារ៉ាប់នេះគឺមានន័យថាលំហូរឬក៏ការហូរចេញហូរទឹកឯហ្នឹងគេហៅនឹងដែរតែក្នុងហុគមសារ៉ាគឺជាឈាមដែលហូរចេញពីស្បូនរបស់ស្ត្រីនៅក្នុងពេលវេលាមួយដែលជាក់លាក់ដែលមិនមែនកើតឡើងដោយសារជំងឺឬក៏របួសស្នាមទេ អញ្ចឹងនេះគឺជាអ្វីដែលអល់ឡោះស៊ុបហានតាឡាបង្កើតសម្រាប់ស្ត្រីនឹងឲ្យមានឈាមរដូវបែបធម្មជាតិរបស់វាហើយដែលស្ត្រីកូនចៅអាដាមទាំងអស់បានថាមនុស្សលោកទាំងអស់នោះគឺអល់ឡោះស៊ុបហានតាឡាបង្កើតឲ្យមានឈាមរដូវនឹងហើយតួនាទីរបស់វាធ្វើអ្វីតាមពិតឈាមរដូវនេះនៅក្នុងស្បូនស្ត្រីនេះដើម្បីចិញ្ចឹមកូនចិញ្ចឹមទារកនៅពេលដែលបង្កកំណើតទារកនឹង ទទួលបានការចិញ្ចឹមពីឈាមរដូវនឹងហើយបន្ទាប់មកនៅពេលដែលសម្រាលហើយវាក៏คลายទៅជាវិវត្តទៅជាទឹកដោះសម្រាប់ចិញ្ចឹមកូនទៀតតែនៅពេលណាដាក់ឲ្យមានការបង្កកំណើតទេឈាមនឹងវាអត់មានបានការទេអញ្ចឹងវាទុំហើយជ្រុះបង្កើតបានទៅជាឈាម ស្ត្រូវឈាមស្ត្រូវឈាមរដូវរបស់ស្ត្រីណាបង្កើតបានជាឈាមរដូវរបស់ស្ត្រីប្រចាំខែអញ្ចឹងរឿងដើមហេតុរបស់វាគឺអញ្ចឹងអញ្ចឹងតាមពិតមសាឡានេះគឺយើងគួរតែដឹងឲ្យបានច្បាស់លាស់ជាពិសេសមិត្តយុវវ័យសម័យបច្ចុប្បន្ននេះគួរតែសិក្សាស្រាវជ្រាវបាត់អី យើងឃើញថាយុវជនរបស់យើងសម័យហ្នឹងគឺទទួលបានការអប់រំតិចតួចពាក់ព័ន្ធទៅនឹងផ្នែកច្បាប់សង្គមចរិយាឥស្លាមហ្នឹងអញ្ចឹងនឹងមានការខ្វះចន្លោះច្រើនអ៊ីនសាឡោះក្នុងកម្មវិធីដែលយើងលើកឡើងនេះសង្ឃឹមថាយើងនឹងទទួលបាននៅផលប្រយោជន៍នឹងការជំនះចេះដឹងឬក៏មាក់លូម៉ាទាំងអស់គ្នាអ៊ីនសាឡោះអញ្ចឹងយើងស្គាល់ហើយថាឈាមរដូវសម្រាប់ស្ត្រី ពាក់ព័ន្ធទៅនឹងអាយុពាក់ព័ន្ធទៅនឹងអាយុណាដែលហុគមអ៊ីស្លាមចាត់ទុកថាស្ត្រីមានអាយុប៉ុន្មានដែលគេចាត់ទុកថាវាគឺជាឈាមរដូវណាអញ្ចឹងនៅក្នុងឆាកជីវិតរបស់ស្ត្រីភាគច្រើនគឺពេលវេលាឬក៏អាយុដែលអាចចាត់ទុកថាជារដូវនោះគឺចាប់ពី9ឆ្នាំទៅដល់50ឆ្នាំ
មានន័យថាស្ត្រីក្នុងវ័យចន្លោះហ្នឹងពី9ទៅ53ឆ្នាំហ្នឹងគឺចាប់ដើមមានរដូវអញ្ចឹងមានន័យថាជាទូទៅហើយការដែលការស្គាល់អាយុដែលមានរដូវហ្នឹងគឺដើម្បីឲ្យយើងទាំងអស់គ្នាដឹងបានថាប្រសិនបើវាកើតឡើងមុនហ្នឹងប្រហែល6ឆ្នាំហ្នឹងវាអាចទៅជាជាជំងឺច្រើនជាងដែលវាមានហុកកុំខុសផ្លៃពីគ្នាអញ្ចឹងយើងទៅលើបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡា ដែលថាវលាអ៊ីយ៉ាអ៊ីស្នាមីនអល់មហ៊ីឌមីននីសាអ៊ីគុំអ៊ីនរតាបតុមហ្វៃដតុហុនណាសាឡាសាតុអជ្ហរីវលាអ៊ីលំយហិតមានន័យថាអ្នកដែលស្ងួតរាំងអស់រដូវក្នុងចំណោមស្ត្រីដែលមានរដូវនេះប្រសិនបើយើងរាប់អ៊ីដដាគឺចំនួន 3 ខែ ហើយនឹងអ្នកដែលអស់រដូវគឺអញ្ចឹងដែរណាអញ្ចឹងយើងស្គាល់ពីថាអ៊ីដដាអ៊ីដដានេះគឺពេលវេលាកំណត់មួយសម្រាប់អ្នកដែលលែងលះដីឬក៏បែកក្រុមគ្រួសារនឹងចំពោះស្ត្រីត្រូវកាន់អ៊ីដដាកំណត់មួយទើបអាចរៀបការដីផ្សេងទៀតបានគួរស្ត្រីអានឹងគេហៅថាអ៊ីដដា ឥដ្ឋានឹងអំឡងពេលវេលាដែលកំណត់ដោយហុកកុំសរុបអញ្ចឹងឥដ្ឋានឹងខុសទៅតាមខុសគ្នាទៅតាមតាមស្ត្រីណាដូចមិនមានថាអស់អីអស់អស់ទេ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 ណាអស់ឥដ្ឋភាសារបស់វាឥដ្ឋអញ្ចឹងឥដ្ឋខុសៗគ្នាណាយើងគិតកុំគិតថា 3 ខែ 3 ខែយើងសិក្សាហុកកុំដល់ច្បាស់លាស់គឺខុសគ្នាបីខែនេះសម្រាប់អ្នកណាសម្រាប់ស្ត្រីឡាវលាអ៊ីអ៊ីស្នាមីនអល់មហ៊ីឌមីននីសាអ៊ីគុំអ្នកដែលរាំងរដូវមានរាំងគឺអស់រដូវអស់រដូវកន្លែងហ្នឹងគឺដល់អាយុ 50ឆ្នាំឡើងទៅអ្នកដែលអស់រដូវតាមបែបវ័យរបស់ស្ត្រីធម្មតាវលាអ៊ីលំយហិតមានន័យថាអ្នកដែលអត់មានរដូវគឺតូចឬក៏ក្មេងជាង 9 ឆ្នាំ អញ្ចឹងនៅក្នុងការតាសៀតនៅក្នុងអាយ៉ាត់នេះសេះរ៉ៃម៉ូឡោះក៏បានធ្វើការបកស្រាយដែលបញ្ជាក់អំពីចំនួនឬក៏អាយុចាប់ពីក្មេងចាប់ពីមានរដូវគឺកាត់គិតពីអាយុ 9 ឆ្នាំរហូតដល់ 50 ឆ្នាំអញ្ចឹងយើងដឹងអំពីរដូវយ៉ាងច្បាស់លាស់ហើយជាកិច្ចបន្តគឺយើងសូមលើកឡើងនៅហូកុំដែលពាក់ព័ន្ធទៅនឹងអ្នកដែលមានរដូវហ្នឹងតើអ្នកដែលមានរដូវ ហូកុំអ៊ីស្លាមតម្រូវឲ្យគេធ្វើអីខ្លះមានន័យថាតោតមឬក៏អាចធ្វើអីបានអត់ធ្វើអីបានទីមួយគឺហារ៉ាមដល់ពេលដែលស្ត្រីមានរដូវហ្នឹងរួមដំណេកដោយសារអល់ឡោះស្មាតឡាបានមានបន្ទូលថាវយសអលូនកានិលមហីតគុលហួអាដាំហ្វាអ្តាហ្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 ហ
មានន័យថាពួកគេនឹងសួរអ្នកអំពីស្ត្រីដែលមានរដូវកុលហួអាដាអមហម្មតជូឆ្លើយតបទៅកាន់ពួកគេវិញថាវាគឺជាការរំខានជាការប្រឡាក់ដែលត្រូវតែអ្នកទាំងអស់គ្នាត្រូវតែដាច់ចេញពីស្ត្រីនៅក្នុងអំឡុងពេលមានរដូវហ្នឹងវ៉ាឡាតករបូហ៊ុនហតាយធុរហើយកុំទៅចិត្ត លុះត្រារហូតតតែនាងបានសម្អាតខ្លួនរួចហ្វៃដាតតហរណហ្វាទូហ៊ុនមិនហៃសុអមរគុមុលឡោះពេលដែលងូតទឹកសម្អាតរួចហើយអាចទៅទៅតាមអវ័យដែលចិត្តពួកនាងក៏តាមអវ័យដែលអល់ឡោះតាឡាបានប្រើអ្នកទាំងអស់គ្នាប៉ុន្តែអល់ឡោះសម្ហាតាឡាស្រឡាញ់អ្នកដែលតៅបាត់ស្រឡាញ់អ្នកដែលចេះស្អាតអញ្ចឹងក្នុងអាយ៉ានេះគឺចង់បង្ហាញឲ្យយើងឃើញថាការណាស្ត្រីដែលមានរដូវគឺហាមប៉ះពាល់ រឿងដីរំពុនហើយការហារ៉ាមនេះនៅតែបន្តហាមរហូតដល់តែអស់ឈាមរដូវហើយងូតទឹករហូតដល់អស់ហើយងូតទឹករួចដោយសារអល់ឡោះសុបតាឡាបានមានបន្ទូលថាអីគេដោយអាយ៉ាត់មិញហ្នឹងវ៉ាឡាតករបូហ៊ុនហត្តាយធហុរកុំតែចិត្តរហូតតតែពួកនេះសម្អាតហ៊ុនសិនពេលសម្អាតហើយទៅអាចក៏ប៉ុន្តែ ហារ៉ូសម្រាប់ស្វាមីរបស់នាងដី អាច
ធ្វើអ្វីក៏បានដែរក្រៅពីការរំលែកជាក់ស្ដែងជាក់ស្ដែងពីព្រោះនប៊ីសល្លោះអាឡៃហិសសឡាមបានមានប្រសាសន៍ថាអ៊ីស្នាអ៊ូគុលឆៃអ៊ីនអ៊ីឡានិកាជូរៈធ្វើអ្វីក៏បានដែរគ្រប់យ៉ាងអស់លើកលែងតែនិកាកាលណានឹងមិនថាការមិនមួយទៀតទេណាកាលណានឹងជានៃធៀបមួយដែលនិយាយថាអ្វីដែលគេធ្វើសម្រាប់និកាហ្នឹងអញ្ចឹងក្រៅពីហ្នឹងគឺយើងអាច ដេកជាមួយគ្នាចង់មានថាដេកលើក្រែជាមួយគ្នាមិនថានៅជាមួយគ្នាជាមែនតើហ្នឹងគឺប៉ះពាល់ណាគេកៅអីបានប៉ុន្តែហាមតែមសាឡាមួយទេគឺរួមតំណែងតែម្ដងចាអញ្ចឹងក្រៅពីហ្នឹងថាបោះអង្អែលនេះគឺបានអត់បញ្ហាទេអញ្ចឹងចំណុចណាដែលហារ៉ាមគឺយើងត្រូវការពារតែប៉ុណ្្នឹងសម្រាប់អ្នកដែលមានរដូវហើយចំណុចទី 2 អ្នកដែលមានរដូវតម្រូវឲ្យលែងចោលសម្បោះយ៉ាងតម្រូវឲ្យសម្រាប់បួសក្នុងអំឡុងពេលដែលមានរដូវហ្នឹងតែផ្ទុយទៅវិញមិនត្រឹមតែតម្រូវឲ្យលែងទេគឺហារ៉ាមទៀតមានន័យថាម្យ៉ាងអត់សះបួសអត់សះណាម្យ៉ាងអត់សះបួសអត់សះអញ្ចឹងដាច់ខាតមានន័យថាចាំបាច់ត្រូវតែសម្រាប់បួសសម្រាប់សម្បោះយ៉ាង ຈັ່ງໃດໄປໄດ້ກິສູນະບີສັນນະອະລາຍຮິສສະລາມຈະສະໄຕນີ້ມີການຂ້ວາປີຢ່າງຂ້ວານຸກສອນອັນອັກຕິນຂ້ວາອາກັນຂ້ວາອາກາມານັ້ນຈັ່ງສາບສູ່ໄທອະລາຍຮິສສະລາມຂ້ວາຫຍັງໝິດຂ້ວາອາກັນມີເດຖ້າແນ່ໄດ້ຖືສາໄຊຄືຍໍປໍປີແນ່ບໍ່ອັດປໍເດໄຊບໍ່ອັດປໍເດມີປໍອັນແນ່ຍໍໄຊປີແນ່ສາປໍແນ່ ຈັ່ງໃດນັ້ນຈົ່ງເຈົ້າຖ້າຄວາອາກັນໃຫ້ຄວາຫນຶ່ງທີຫນ້າສາສະໜານະບີສັນນະອະລາຍຊະອິດາຮາດັດອະລາຍຊະອິດາຮາດັດອິມຣາອະອໍມາຣະອະຕຸລໍາຕຸສັນລິວະລໍາຕະສຸມຕາມແມ່ນເຕືອນໃນເປດາສະຕຣີມີລະດົອັດອາດສົມບາຍຢ່າງບານໃຫ້ອັດອາດບໍ່ບານກະໄລນັ້ນຈຸມນົດຄວາຫມູ່ຕິດຫນ້າສາສະໜາອິດສະລາມຈັ່ງຫະດີສມຸດຕະຟັກຄົນອະລາຍ អញ្ចឹងនេះគឺជាអ្វីដែលយើងគួរដឹងដែរសម្រាប់អ្នកស្ត្រីហើយជាពិសេសមិស្អាឡានេះគឺភាសាគេយើងដឹងអស់គ្នាកាលណាមានរដូវក៏អត់យ៉ាងមានរដូវក៏អត់បួសភាសាយើងបានស្ដាប់ឬក៏បានរៀនច្រើនក្នុងខែរ៉មឌានហើយក៏ប៉ុន្តែនៅពេលណាដែលចេះអំពីសទ្ធិរដូវហើយមុនទឹករួចហើយគឺយើងចាំបាច់តទៅតែកតវិញកតនឹងមានន័យថាម៉េចកតនឹងមានន័យថា សងអញ្ចឹងបួសសងនៅពេលណាដែលយើងមានដោកឡងពេលប្រហែលថ្ងៃនេះយើងខានយើងបួសសងវិញប៉ុន្តែសម្បោះយ៉ាងអត់សងទេសាឡាតប្រចាំថ្ងៃអត់សងទេដោយសារអៃឆាហ៍រ៉ាឌីយ៉ាឡោះអានហាបានមានប្រសាសន៍ថាគុណណាគុណណាហេឌូអាឡាអះឌីរ៉ាស៊ូលីឡាហ៍សល្លឡោះអាឡៃហ៊ីវ៉ាសល្លាំហ្វគុណណានុមរុបិកដាអិសសោម វ៉ាឡានុមរុបិកដាអិសសាឡាហ៍ហាឌីសមុតតាហ្វកុនអាឡៃមានន័យថាយើងទាំងអស់គ្នាសត្វតែធ្លាប់មានរដូវនៅសម័យរ៉ាស៊ូលឡោះអញ្ចឹងយើងទាំងអស់គ្នានេះត្រូវបានគេប្រើឲ្យកដោបួសមិនប្រើឲ្យកដោសម្បោះយ៉ាងទេសាឡាតប្រចាំថ្ងៃអត់ប្រើឲ្យកដោទេចុះហេតុអីបានជាបួសទៅកដោទៅសងហើយសម្បោះយ៉ាងអត់ទៅសងអាចថា វិជាហិកម័នពីអល់ឡោះសុបតាឡាប្រសាបួសនេះមួយឆ្នាំមានម្ដងរ៉មឌានមួយឆ្នាំមានតែម្ដងអញ្ចឹងបើយើងខកខានទៅធ្វើឲ្យបានគ្រប់ដើម្បីទទួលបានបច្ច័យលាតរបស់ឡាដូចគេដែរប៉ុន្តែសម្បោះយ៉ាងឬក៏សាឡាតនេះមានជារៀងរាល់ថ្ងៃអញ្ចឹងទេបើសិនជាយើងខានអាទិត្យអញ្ចឹងទៅវាកដរដល់កណាមុខណាខ្លោចមួយថ្ងៃ 15ពេលអាចមានការលំបាកហើយណាមួយវាមានរាល់ថ្ងៃអញ្ចឹងគឺអញ្ចឹងវាគឺជាការលើកលែងក្នុងសង្គមសារៈ ដើម្បីសម្រួលដល់ស្ត្រីអញ្ចឹងស្ត្រីហេអញ្ចឹងមានពេលវាកងញ៉ាំមានពេលវាកងបើប្រុសអត់ទេទេថាប្រុសៗឃើញគេវាងហើយអត់មកស្យិតសួរថាហេតុអីអត់មកស្យិតវាកងដែរណាអត់មានពេលវាកងទេប្រុសកាលណាគេអត់ទៅមកស្យិតអត់ញ៉ាំនោះទេអត់ញ៉ាំយើងរំថាអត់ញ៉ាំគឺដឹងថាអត់ញ៉ាំគឺអ្នកនោះចោលញ៉ាំដឹងថាទោសសារណាតែស្ត្រីទៅពេលដែលគេអត់ញ៉ាំគឺអាចថា គាត់មានរដូវអញ្ចឹងអ្នកដែលយល់គឺស្ត្រីកាលណាអត់ញ៉ាំគឺអត់មានដេញដោលអីទេដឹងថាគាត់មានរដូវអញ្ចឹង
អត់បញ្ហាទេធម្មតាណាតែកន្លែងហ្នឹងក៏មានអ្នកខ្លះយកលេសដែរណាយកលេសលាក់បាំងសំដែងធ្វើអ្នកអត់យ៉ាងដែរវាទៅជាអ្នកហ្នឹងមានដល់រហូតមួយខែទល់មួយខែក៏មានចាកាលហ្នឹងក៏យើងកន្លែងហ្នឹងក៏យើងគិតសារឡើងវិញយើងមិនអាចមានដល់មួយខែទល់មួយខែទេស្រីហ្នឹង អញ្ចឹងយើងត្រូវខ្លាចអល់ឡោះស៊ុបហានតាអាឡាតកវ៉ារបស់អល់ឡោះស៊ុបហានហូវតាអាឡាអញ្ចឹងអ្វីដែលអស្ចារ្យសម្រាប់ស្ត្រីគឺអញ្ចឹងឥស្លាមយកចិត្តទុកដាក់បន្ធូរបន្ថយរសារភាពរំខានផ្នែករាងកាយនិងធម្មជាតិមានរដូវមានអីយ៉ាងណាអញ្ចឹងអល់ឡោះស៊ុបហានតាអាឡាក៏បានលើកលែងឲ្យបួសសងហើយលើកការសាឡាតទាំងស្រុងដោយមិនចាំបាច់សាឡាតសងវិញ ចំណុចទី3អ្វីដែលហារ៉ាមសម្រាប់អ្នកដែលមានរដូវធ្វើគឺប៉ះកូរ៉ានមាស់សុលមស្ហាបប៉ះកូរ៉ានដោយអត់មានអីគេត្រណប់អញ្ចឹងត្រណប់នោះមានទំរាប់ត្រណប់អត់មានអីត្រប់ណាប៉ះកូរ៉ានដែលផ្ទាល់ហារ៉ាមអញ្ចឹងប្រសិនបើយើងចាំបាច់ត្រូវមានកសែងពោះគោមានអីត្រប់ទៅកាន់យកដាក់ កន្លែងកូរ៉ានដែលមិនសមរម្យចង់ចាំបាច់ឬក៏ត្រូវការយកកូរ៉ានវានៅកន្លែងធ្លាក់មកកន្លែងទាបយើងត្រូវយកវាដាក់កន្លែងទីពោះកន្លែងសមរម្យអីចឹងយើងត្រូវមានត្រណប់ឲ្យត្រឹមត្រូវប្រសិនបើអ្នកនោះកំពុងតែមានរដូវយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ុបហានតាអាឡាឡាយ៉ាមស្សុហ៊ូអ៊ីឡាលមុតាហារូនអត់អាចប៉ះវាបានទេកូរ៉ានហ្នឹងលើកលែងតែអ្នកដែលចេះស្អាតតែប៉ុណ្ណោះ ចេះស្អាតតែប៉ុណ្ណោះហើយមួយទៀតគីតាបរ៉ាស៊ូលឡោះបានសរសេរសារទៅកាន់អាមរ៊ូប៊ីនហ៊ីសាំសរសេរសារទៅហើយក្នុងសារនោះបញ្ជាក់យ៉ាងច្បាស់ថាឡាយ៉ាមស្សុលមស្ហាបអ៊ីឡាតាហិរកុំឲ្យប៉ះកូរ៉ានមស្ហាបហ្នឹងកំពីកូរ៉ានកុំឲ្យប៉ះកំពីកូរ៉ានលើកលែងតែអ្នកដែលស្អាតតែប៉ុណ្ណោះជាងអ្នកដែលចេះស្អាតទើបអាចប៉ះកំពីកូរ៉ានបានយ៉ា អញ្ចឹងនេះគឺជាអ្វីដែលបានទទួលស្គាល់នៅក្នុងមាធាប់ជំហរពូគឺមាធាប់ទាំង4គឺឯភាពដូចគ្នាអញ្ចឹងអត់មានខ្លះទេអ្វីដែលសំខាន់អ្វីដែលជាបញ្ហាគឺត្រង់ថាការសូត្រវិញសម្រាប់ការសូត្រកូរ៉ានអ្នកដែលមានរដូវណាសូត្រហ្នឹងមិនមែនថាសូត្រកាន់ណាអ្វីដែលយើងចាំមាត់អត់ចាំបាច់កាន់សូត្រដោយអត់មើលសូត្រចាំមាត់ហ្នឹងណា អញ្ចឹងការសូត្រនេះគឺមានការខ្វាយយោបល់គ្នាក្នុងចំណោមអ៊ូឡាម៉ាអ៊ីស្លាមអ្នកខ្លះថាដរាបណាស្ត្រីមានរដូវគឺមិនអោយទាំងប៉ះមិនអោយទាំងសូត្រអីតាល់តែសោះណាហើយអ៊ូឡាម៉ាមួយចំនួនទៀតក៏អនុញ្ញាតថាសូត្រដោយអត់កាន់អត់បញ្ហាទេប្រសិនបើមានការចាំបាច់ត្រូវសូត្រអញ្ចឹងជាការល្អគឺយើងត្រូវជៀសវាង ប្រសិនបើយើងកំពុងតែមានរដូវហ្នឹងទីមួយកាន់អត់បានហើយហារ៉ាមដាច់ខាតទីពីរការសូត្រហ្នឹងប្រសិនបើយកល្អគឺយើងមិនចាំបាច់សូត្រទេតែបើសិនយើងចាំបាច់ត្រូវតែសូត្រខ្លាច់ភ្លេចឬក៏ត្រូវទន្ទិញដើម្បីរួចពីមកទឹកទៅដើម្បីទៅប្រឡងអ្នកសម្រាប់អ្នកសិស្សរៀនអីហ្នឹងអាហ្នឹងចាំបាច់ត្រូវសូត្រពីសូត្រដោយអត់មើលទេព្រោះថាចុះបើអត់មើលសូត្រមិនត្រូវអាហ្នឹងធ្វើម៉េចយកឲ្យប៉ាងឲ្យទៅយើងកំកាន់ក៏បានដែ
hafal enteng ta nung tau patae ko makan karena kan ke haram tiang oh amin kan lain luk lain ti tae basan ji sot ot kan nung sot cam ot te kul wallahu ahad kul a'udzu birabbin nas malikin nas ina nga anang ke min kan khilaf ulama tae basan ji a jeung bai sot tae ba cam bach jeung ai sot ban ya chom nang mu tiet nek la mir dau haram tawaf no ka'bah sekolah ka'bah mai ha tawaf sekolah tawaf wa tawaf yo le yo le ha no yo nang yo le nak hu yo le tawaf tawaf ni ka'bah no makkah no makkah 4 trung na pe la thua aji ke da chum wing doj da patasan jang chum wing 7 chum Nên đâu, ở đây đã chung với những gì ở đây tàu vạc thì chẳng phê là dân tàu thua ở dưới miền đâu cứ khan tàu vạc thôi
เธอไอ้ไซมาน Nabi sallallahu alaihi wasallam menyebutkan Aisyah. Nabi dan Aisyah menadau kena pe dai kot kampung tua ji nang. Rasulullah sallallahu alaihi wasallam berkata, "If'ali ma yaf'alul hajj ghaira alla tatufi bil bait hatta tathuri." Militha ne ai at thoi ban thong oh, awai dan ne ji thoi phoe ban thong oh. Krau pi tau tawaf no Ka'bah. Cham chreh san cham ngut teng hai cham tau tawaf. Chang kai nang awai dai ne dai thoe haji thoe ban nang thoe ban nang oh krau pi tawaf. Do chi ai rut sa'i. Chang rut sa'i ban dai. Chaul kul, kup kul, wukuf Arafah ai teng oh. Leung lai tae tuk tawaf muoy cham no pe dai oh cham tawaf. Ya. Ot yang tiet. Hai ne dai thoe haji nang kal ba mien đâu ke ke trop đô cam vithi ane nung ke thưa ai ai mun tuk tawaf krai ke ne hai smai ni pachabon ne da thưa haji pe đâng triem thưa haji ne khlas lep nam tup mien ne nam nam mien ne chang ne ne kru lep nam đambai kam oi a nung ba yo mơ tau ka fatwa robas ulama hukum ve harus dai prasan ba ot mien ka pa pol ro sukhip tại bật liệt tàu thua ơi chứ có ba vần một rồi co ai đó cứ bật bàn thì nhé nhà hay nhà khác chẳng này mình trong được thua chỉ khai ra một tuần nhà khác còn lên đây rồi bây khai khát búa này à khai búa một chút này ngủ một khai chưa xóm rồi khát búa o ta ấp tam phật đâu khai buông buông bàn là khai này đi hot miền đâu hình vấn à ra bàn pi bình ngay miền làng mới nè còn ta à rừng khan buông khan từ tua bàn phải đặt buông khai làm đón vì một chôm về rừng xây xây dương rồi nữa một chôm về ta rừng sầm khán là rừng chill song sầm khán chill song là sao ấy khai buông buông ở nỉ đặc biệt là song nó song này ấy nhắc chill chả buồn ngay á 4 ថ្ងៃ ឬ ក៏ 5 ថ្ងៃ មក ឆ្នាំ ហ្នឹង សង ចង់ គ្រប់ ហ្នឹង ត្រ ដល់ ខែ សាក់បឺន ហើយ នេះពូ សាក់បឺន ហើយ ហើយ បាន វេះ វ៉ះ អត់ អត់ បដោ បួន ឯ ខ្លះ បួន ដល់ សង ចប់ ថ្ងៃ ហ្នឹង ឯង មើល ខែ បដោយ ក៏ មាន ឬ ថា មក ឆ្នាំ វា មាន ពេល សត ណា រវល់ ពេក ហ្នឹង ណា យ៉ា អញ្ចឹង ពិបាក រឿង សង វិញ ទេ នៅ ថា រលេ ឆ្នាំ យូរ ទៅ យ៉ា អញ្ចឹង យើង ចូល ចំណុច របស់ យើង វិញ ចំណុច ទី 4 នេះ គឺ haram tawaf nau Ka'bah. Chumnoi mu tiet neak da mien radau keu haram nau masjid. Nau koy nau masjid. Ye? Chang ban ye thơ majlis ilmi bah jeung ye thơ nau ni ko lo mien hal ko tjeak. Vi at kdau ye? Ba ta masjid ngai chang mo kdau tiet nau ni ho tjeak mien badan mien ning hal. Hay awai da sankhan min tok koy pai tiet ne khlas chang deik deik ban tiet chang ha chang sruol ba koy na masjid ar ei nang koy chok khnong nang doy khai bo hieng koy masjid da sa chang ban ni chran tae ba san ye thoe ni ko lo dae koy ban sruol ot hot khai bo mien tjeak mien sanghal tjeak sruot mien sanghal tjeak chang ye sruol ot hot ot khamlang tiet chang pe apon ta nang masjid អ្នក ដែល មាន រដូវ គឺ អត់ ឲ្យ ទៅ មស្ជីដ ទេ ពីព្រោះ នប៊ី សល្លោះ អាឡៃហ៊ី វ៉ាសាឡាម មាន ប្រសាសន៍ ថា ឥន្នី ឡា ហិលា អល មស្ជីដ អិលា ឥន្នី ឡា ហិលា អល មស្ជីដ លី ហាយត វ៉ាឡា លី ជុនុប ខ្ញុំ មិន ហាឡាល មស្ជីដ នេះ សម្រាប់ អ្នក មាន រដូវ ឬ ក៏ អ្នក មាន ជុនុប ទេ នោះ ហាឌីស សែង ទៀត នប៊ី សល្លោះ អាឡៃហ៊ី វ៉ាសាឡាម មាន ប្រសាសន៍ ថា ឥន្នា អល មស្ជីដ la yahillu li ha'idin wa la junub pernah masjid nang at halal samrab neak dai mien junub ru ko neak dai mien haid nung te chang anau ni chang ye tha angkoi nau sngiem nok nong nong masjid pon tae haros aich da kat ban at nau na jeung da sot jeung at angkoi sngiem tae jeung da da chol yo ay chang tau ru ko da ma thvi ni chang ma thvi nu chang tau đa chul cắt lên nưng ai bán nè vì pru Nabi sallallahu alaihi wasallam pra Aisha
ទៅយករបស់នោះមកសៀនគាត់ថាគាត់មានយុណុបអមានអីមានហេតុមានរដូវអញ្ចឹងនប៊ីថាអិនហៃដតកឡៃសាត់ប៊ីយ៉ាឌិកហេតុហ្នឹងមិនមែនណូដៃណាហេតុហ្នឹងមិនមែនណូដៃណារដូវមិនមែនណូដៃណាអញ្ចឹងវាមានបញ្ហាទេកន្លែងហ្នឹងចង់បញ្ជាក់ថានប៊ីសល្លោះអាឡៃហ៊ីសសាឡាមអនុញ្ញាតឲ្យចូលទៅក្នុងមកសៀនយករបស់ហ្នឹងបានតែ អត់នៅក្នុងមកសៀនទេចង់និយាយថាដើរចូលទៅយកដល់យើងទៅយកធុងយកអីចឹងណាយកមីក្រូយកអីចឹងណាចូលទៅយកមកវិញចឹងអាចយកបានណានប៊ីបញ្ជាក់ថាហេតុហ្នឹងមិនមែននៅដៃទេនៅដៃវាប្រឡាក់អញ្ចឹងនៅខ្លួនផ្សេងទេអញ្ចឹងខ្ញុំហុកមិនអាចបានហើយសម្រាប់អ្នកដែលមានរដូវនេះគឺអត់មានបញ្ហាទេឫគៀតឌូអាពេលព្រឹកពេលល្ងាច សុបហានអល់ឡោះអលហាំឌុលឡាអល់ឡោះអក្បរអីហ្នឹងហើយឌូអាដូអាដែលមានវរិទ្ធក្នុងហាឌីសហ្នឹងគឺអាចបានដូចជាឌូអាពេលដេកឬក៏ពេលភ្ញាក់ពីដេកឌូអាពេលហូបឬក៏ហូបរួចអញ្ចឹងឬក៏អានគីតាបគីតាបអំពីហូគុំអាហ្កាមហ្នឹងគឺអានបានណាអត់មានបញ្ហាទេហ្នឹងសម្រាប់អ្នកដែលមានរដូវអញ្ចឹងអានេះគឺជាអ្វីដែលយើងត្រូវចងចាំ ជាភាសាស្ត្រីហ្នឹងហើយដោយសារតែយើងអត់ចាំបាច់ខំថាប្តីមកប្រាប់ឬក៏ប្រុសប្រាប់ទេឥឡូវហ្នឹងគឺប្រុសក្លាហ្នឹងអត់ចេះដូចយើងទេព្រោះអត់ដែលបានចូលរៀនដល់មិញៗនេះគឺអាចដឹងច្រើនជាងព្រោះបាននៅរាល់សប្តាហ៍អញ្ចឹងណាចំណុចអ្វីដែលយើងគួរយល់ដឹងផងដែរពាក់ព័ន្ធទៅនឹងគុកមួយដែលឲ្យឈ្មោះថាសុផរ៉ាហើយហ្នឹងគុនតរ៉ា មានន័យថាបន្ទាប់ពីហេតុឬក៏មានចេញមកពណ៌លឿងក្រហមអត់ដូចជាឈាមទេលឿងលឿងឬក៏ល្អល្អណាអញ្ចឹងតើអានឹងគេចាត់ទុកជារដូវដែរឬក៏អត់ជាឈាមរដូវដែរឬក៏អត់ណាអញ្ចឹងចំណុចរបស់វាប្រសិនបើអសុភរៈពណ៌លឿងលឿងហ្នឹង ពីគេអល់អល់ឡោះហ្នឹងចេញមកធ្លាក់មកក្នុងពេលម្លងពេលមានរដូវអានឹងគេគិតហូកុំរដូវហូកុំអ្វីទាំងអស់តាំងពីអត់យ៉ាងតាំងពីអត់បួអីហ្នឹងតាំងពីតោងងូតទឹកតាំងពីហារ៉ាមធ្វើនេះធ្វើនោះទាំងអស់ហ្នឹងគិតហូកុំមានរដូវប្រសិនបើធ្លាក់មកពេលខុសពីពេលមានរដូវធម្មតាណាអញ្ចឹងគេអត់គិតវាជាអីទេមានន័យថាមិនអាច ធម្មតាយើងមានរដូវនៅថ្ងៃទី1ដល់ថ្ងៃទី5អញ្ចឹងទៅអញ្ចឹងបើវាមានក្នុងអំឡុងពេលខែហ្នឹងគេគិតហូគុំរដូវជាមួយគ្នាតែប្រសិនបើមានខុសពីធម្មតាមានដល់ថ្ងៃ 15 17 ថ្ងៃតិចចឹងនោះអីទីចឹងទៅហើយវាមិនមែនជាឈាមទេវាត្រឹមពណ៌លឿងលឿងអីហ្នឹងណារឿងល្អល្អអីហ្នឹងខុសពីពេលរដូវគឺគេអត់ចាត់ទុកក្នុងរដូវហូគុំរដូវទេណាដល់យើងទៅលើ អ៊ុមម៉ាទីយ៉ារ៉ាឌីយ៉ាឡោះអានហាគាត់ថាគុណឡានៅឌុលកុដរ៉ាវ៉ាសុហ្វរ៉ាបាដតុហ្រីសៃអារ៉ាវ៉ាហ៊ូអ៊ីម៉ាមអាប៊ូដាវូដមានន័យថាយើងមិនដែលចាត់ទុកធ្លាក់មកពណ៌លឿងលឿងហ្នឹងហើយល្អល្អហ្នឹងបន្ទាប់ពីងូតទឹកស្អាតហើយបន្ទាប់ពីស្អាតរដូវហើយយើងអត់ដែលចាត់ទុកហ្នឹងជាអីទេបានន័យថាវាមកធម្មតាយើងចឹងទៅ អត់ចាត់ទុកជាអីហ្នឹងមកន័យថាមិនចាត់ទុកវាជាហូគុំរដូវដែលទៅងូតទឹកសម្អាតវាយប់ដែលទៅបោះបង់ចោលសាលាឬក៏ផ្អាកបួសទៅទេអត់ទេអញ្ចឹងពាក់ព័ន្ធបន្ទាប់ពីមានរដូវតាយើងត្រូវធ្វើអីខ្លះមិនហ្នឹងគឺយើងនិយាយម្ដងពេលដែលមានរដូវចុះបន្ទាប់ពីរដូវត្រូវធ្វើអីខ្លះណាទីមួយត្រូវធ្វើអីមួយទឹកសម្អាតខ្លួន នៅពេលដែលចប់នៅពេលដែលអស់មកយកទៅងូតទឹកស្មានខ្លួនដោយមាននៀតហ្មិចនៀតសម្អាតចឹងហ៎សម្អាតហាដេសធំបើសិនជាយើងពិបាកសង្ស័យណាយើងនៀតថាសម្អាតហាដេសធំនោះវាចប់ទាំងយុណុបទាំងអីទាំងអស់គឺហាដេសធំទាំងអស់ណាតែបើសិនជាយើងដាក់រលែកថានៀតស្មានអំពីហេតុស្មានអំពីយុណុបអានឹងយើងបែងចែកហ៎ តែបើសិនជាយើងថាសម្អាតអំពីហាដេសធំប៉ុន្មានក៏អាចគ្រប់គ្រាន់ដែរពីព្រោះថាយុណុបក៏ដោយហេតុក៏ដោយវាសិនតែជាហាដេសធំទាំងអស់ណាហ
Hat ai banyak terlalu kangut. Pipu Nabi Sallallahu Alaihi Wasallam mencuci angut tak. Nabi tanya, "Jika akbarat haidatuk, fadai salah. Jika adbarat, fagtasili wa salli." Mereka tanya, "Nabi nael haidung modal, oi semra salat tau, bahbang salat tau, pe dari tobat, jo net tangut tak, harus bayang wing." Chẳng hạn là những hai bàn chia dương trăm bài tập ngụt tức nha. Hai là biên ngụt tức ngụt như mạch ngụt mạch ngụt đôi ngụt tức dùng lúc này không nế ở đây ngụt tức dùng lúc này mình thì thà niết bằng bát hạt đất hai bằng tòa móc sốt bismillah bismillah trăm bài chứ này giờ từng giang là trăm bài sốt ngụt tức trăm bài sốt bismillah nó cứ dương trăm bài giải tỏa bình liệt anh như có bây giờ liệt anh ngụt tức và trả hạt đất thông nhà tốc anh sốt bismillah bismillah trong đám sau tức từ lơ luôn được ó vì trong sọ đó trong chừng nè hay bà sân thì tròn sọ sọ cron còn mình vào dập trăm sai đây bà sân chỉ dương ai ao tức chụp ở nó còn mình vào dập câu thật xa sai sọ cron ấy đừng tì tại sống khán cứ ở thực chôn thằng ó chẳng chôn sọ đó chôn trường chẳng lại nó đôi dương lực lao cao sập đà môn chấm nam người cho nam ấy nó cứ về dương liệp nam người cho nam ấy nó cứ trâu liền người chánh được gọi bộ người chánh đâm bay một tật hay một tật đại xuân nè anh ấy một tật đấy vì thi một tật sầm rạp tai mà sáng nè hai là biết một tức ai xong sớm từ tam sunnah Nabi sallallahu alaihi wasallam cứ miếng cứ buôn tar tí bảo vệ chụp hiện đồng bố cứ dương niệm niệm cha hạt đất một to bóng như sôi bismillah một to bị bismillah cứ dọn chạp đam một niệm thế cứ dương dọn thực sự bảo hàng dọn thực sự bảo hàng sần dọn thực sự bảo hàng đôi dương thầm đa chứ chạp đam bismillah lèng đầy hay phôi mọt ấy ngôn lục mục lèng đầy thực bá chụp chỉ lèng chừng mà chập chẳng đâu, nè, chẳng thì mùi nết, sốt bismillah, thì mình thì bấy cứ do tôi sumo hiang, bọn tôi do tôi sumo hiang cứ như sao tôi cả chuột ba bảy đòn, sao tôi chuột ba bảy đòn, nhì cái ba sao chuột một đòn, tì đòn bảy đòn hai, bọn tôi móc cứ dương, bữa sau được con ngủ tôi cả chuột sọc luôn chẳng à, nè, nói, chì diếm anh quan là cô ca xong xong chạy tật. Xóm cháy, sao mình ơi xóm cháy các bạn ơi xóm cháy bằng lâu rồi bằng khai đi xong máy đi bằng lưng bằng tực hay là bí xin lô hoặc là xin lắm các bạn bằng riêng ở dưới chế xin xóm xin cháy chẳng dơ tự bỏ hắn chẳng ngụt tực phòng này là bí bình ai xa ngụt tực mà thung đấy dường hào là thung nó bị thung rồi chẳng ấy bà hào mà tống nó bị thung đây mà thung nó cứ là bí ngụt bình ai xa ai sang ngụt hai sao bị đá là bị ngụt một lần chân trong mình hai khuyên ha ngụt tức chỉ mùi khi đi bán hai sần xong sần cháy pra tức là tịch tên ca do tôi bỏ hẹn cá do tôi vụ tụ chân có bốn ngụt tức tam sần nát khi chân thì mùi nít sốt bismillah hai do tôi bỏ hẹn mùn do tôi bỏ hẹn hai chạm sớm như các ba là chụp bay đòn hay bạn ngút sập luôn được á chỉ cả sạch chân kho phi đường thầm đa toàn tha do từng dáng hay đang chạm từ lực ba bay đòn dần kho phần năng thì và thầm đa cái dương bis nia đó bismillah chào chụp tam đòn ăn tu tâu thì prà tu tâu à hay bản thân chỉ cả lo cái dương tâu riêng ăn vào tam sunnah nabi sallallahu alaihi wasallam hay thông cao mũi đá bản thân và dương ai prà sự bú cái ăn nhạt ai prà sự bú rồi có xa là thiết đại là chùm rác nó sẽ mai là bí kì prà ta sẽ là một trìa xí điệt ngụt từng giác của prà nâng ngụt từng dùn nộp ấy ở đâu ở hình đi phá ấy nó có kì prà nó đã xí điệt từng một trìa mấy từng một trìa nâng khi đa tu chùm lùa sự bú nó sẽ mai là sự lo à lâu dù miên sự bú nhưng ai prà sự bú bàn nhá prà sự bú thật ra là dương chọn nâng chân lý cứ chia ở quay đại lực lãng hay bẹp phong thần phụ trìa xong dây tịch thật phụ trìa mấy những dương dây bình ngụt tực ngụt tực nhạt ná ngụt tực nhạt đạt thật phụ trìa chẳng hay mấy đạt thật phụ trìa
ពេលដែលយើងងូតទឹកមយ៉ាន់គឺយើងប្រើចំនួនសាប៊ូបានថាងូតពីដើមទីយកបាច់ឲ្យមានជាតិមានពពុះមានអីហ្នឹងយកមកស្រោចអាទឹកទី1ពេលដំបូងហ្នឹងតែអ្វីដែលលន់ធ្លាប់ឃើញនៅតាមភូមិយើងហ្នឹងពេលរៀបចំការមួយទឹកហ្នឹងគាត់ច្រើនតែទុក ទឹកមកកំសៀវដាក់ស្លឹកពត្រីនឹងហ្នឹងទុកច្រោចចុងក្រោយហ្នឹងផ្ទុយខុសហ្នឹងណាខុសក្បួនដោយសារទឹកចុងក្រោយហ្នឹងគឺអត់គឺស្លឹកពត្រីទេគេឲ្យប្រើកាហ្វូរកាហ្វូរហ្នឹងសារធាតុកាអូបណារុក្ខជាតិដឹងខ្មែរយើងដឹងហៅថាស្អីទេប៉ុន្តែកាហ្វូរឥឡូវហ្នឹងគេផលិតធ្វើគេធ្វើជាម្សៅសសដូចថ្នាំម៉ៅយើងអញ្ចឹងមើលក្នុងរូបហ្នឹងណា ដែលសោស្គាល់ដែរទេប៉ុន្តែការពួតដែលនៅមានយេហ្នឹងសំដៅទៅលើអវធុហ្នឹងមានថាអាហ្នឹងរបស់កោបដាក់ក្នុងទឹកទៅវាមានក្លិនកោបចឹងទឹកចុងក្រោយគេដាក់ទឹកហ្នឹងលាយដាក់បន្តិចទៅឲ្យមានក្លិនកោបអូបក្នុងទឹកដាក់ងូតទឹកចុងក្រោយញ៉ាំតែចង់និយាយថាអាស្លឹកពុត្រីហ្នឹងគឺដាក់មុនប្រើទូរនីតិដោយសាប៊ូអញ្ចឹងយើងងូតមិនបងមិនដាក់សាប៊ូអញ្ចឹងនៅសម័យរស្មីអត់មានប្រើស្លឹកពុត្រីអញ្ចឹងឈប់ហើយយកដូរវ
đã mà gầm xíu nguồn hay ớt gầm xíu sao thấy bậc bê tầng sẵn lập tầng tông ấy nóng lẹ nồng xíu nâng nhưng mà sao ban dòi cái nó đại vô một lúc cái chứ hả bộ ở mắt phút được tật dạ bởi chân cơ trâu pra nó thẳng đáo này được xa nóng pra đa thuốc mua sử bù mà nó vô mô chân khói mình chết là bắt hả chân dạ hay một tô một tiết dường nghĩa mô sạch dự nhiều vĩnh tô bị ơ nế tô bị ơ đấu để dường dự chẳng chẳng mắt là ngụt tực thì ca thì mỗi cái ngụt tực còn ta nông nông khả nạp bế nế trong lòng lượng phong đá bè bọn tên hủ công bê đại ơ đấu người đứa con thì phát nó bê nà đại ơ đấu môn nâng ngày lịch có lợi gửi bởi xâm môn ngày lịch mình đi thay về nâu của tù ở sát đâu ấy chẳng chăm mắt tao sẽ bảo hiểm bị phêl nhưng tiếng dù hút tiếng là sạch dù lẽ ủ thì họ ta đấu ớ nó mong pram môn thay lịch chẳng là vật tu là sạch nó ai sẽ bảo hiểm bàn thì còn ớ đấu dùng ngụt tức dùng nhà sạch rồi tôi bởi vì ta khi tích tay dùng ớ phê nó cứ dùng ngụt tức phê nó này còn ta cho nhắn tiếng vật tu dù hút tiếng là sạch tiếng dù hút tiếng là sao nhờ nó không thay đừng hai nè đại a môn nâng vô tu phải chờ môn dù bố a môn dù bố hả à chân tâu sư bà hẹn nhà ghế môn dù bố hả tuần a tuần phải chờ tế a môn dù bố a mong đọc mùi đọc pi chứ đâu tâu nhà isa tâu mạc rập isa chân như tôi chán khuyên nhà pi nâng asar hay nang magra asar zuhur asar magrib isha tom yang pipi nang tae ba san ba yeung ah boto pi ngai lech mul isha yeung yang magrib hay khye yang magrib da sa isha tom dal tae ba ah trai boto isha hay ngut tuk yang thang isha yang thang magrib hay yang tam dap doy mo magrib mul hay magrib hay isha mo ri ko zuhur hay asar mo to tam dam doy vi chang tau ya sai nó xa xa lạc tầng phí nó phê đài miên ổ rốt miên thù rạ đôi chỉ dương miên đau được có thù hợp này chẳng phê đài miên thù rạ xa ấy cứ cái kết phí nó thầm mối cái ai chỉ mỗi chôn thì bàn tiền chẳng cả này nó bà sân chỉ ơ môn ngày lít nó xa lạc tù hà xa nó nhàng thèng dù hôn nhàng thèng xa nhàng dù hôn môn tàm đàm đòi chẳng thòm ná nhưng thòm thà nế thầm nay thì thầm ta mong pram chứ nó có tù sát thì ngôn tớ nhà xa đó chứ nhà xa đó phần tay nó không mật hấp cứ ở dưỡng xong bài hát chẳng dù hột tiệt bó chắp bia dù hột mò tiệt hà bởi những môn và chết ơ thầm mong là bia ấy nâng bó mò nhàng tăng tăng vì mạc rập tổ tiệt mạc rập bị xa nhớ lên được không? Dạ
Bọn ta ở rương tha ơ tu môn sổ bố nó cái bánh hà này. Ở rương tha ơ môn sổ bố nó bánh hà. Thòm ná đã ý ra hết đấy nhỉ. Ấn mơ đi, toàn là ngày rẻ hắn mơ. Toàn là ngày rẻ hắn mơ, thì mình đói khói yên à. Đừng, đừng tự ơ hê, đừng mất chứ. Tại này mà thôi chứ à. Chứ tam bất kỳ ơ như tam nan mơ môn, môn sổ bố nó. Môn khói chân không? Kìa ta giúp ấy mơ sự kết mơ à ngay là chết chết óc như đăng á. Bởi mà ngay ngay trong đó thì tao giờ gờ vì tao là sai với ọc bê ná. Chú kết ọc bê thay chú kết ọc bê giúp. Như tao mơ thay vì. Thay thì dương ta ngay mơ đốt đi. Tôi là sự vô. Đó bị lơm lăng. Bạn mơ. Thay chú kết ọc bê giúp mó. Hắn nó chỉ bẻ xóa lá đó. Bạn nhá. Hắn nó đăng mấy vô dương xong khi lần ái dương đăng á nè. Tay hôn ai. Chúng ta quay đây là phép con hữu công là xôn lực bên lần. Dạ. Hữu công ní. Cứ chia ta sẵn nạ dùm hút ủ lạ mạ. Đồ chí Imam Maliki, Shafi'i hay nâng Hanbali. Nó phê đây là ơ, đồ chí tham mình chắc là ơ. Phê màu pram môn ngày lấy chắc. Cứ nhàng thằng dù hút đằng sát. Bỏ ơ môn dù bố, nhàng thằng mở rập, nhàng thằng Isha. Anh nâng chí mặt hấp dùm hút ủ lạ mạ. Maliki, Shafi'i, Hanbali. Hai nông nông nút. Cứ tổng tổng bán ca ảnh vọt nóng phi sahabat. Đồ chí Abdurrahman bin Auf, Abi Hurairah, hay nóng Ibn Abbas chí đào. Chẳng ảnh nóng đại dương tổng ảnh vọt hay nóng trâu thá vô chạy tục đa. Chẳng phanh ha sma sạch trái nóng cứ kỳ bạc là nóng tí đá. Vì pru, vì phép bọn tổng ca thua ibadat. Phép bọn tổng ca thua ibadat. Tại bà sân chí dương bà thay bà thán. Cứ dương ai nóng chụp bẹ sọ lạt vào dương. Ai chụp bẹ sọ bỏ hẹn. Thầy phía chát an thả tất sợi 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 sọc dương đi. Sợi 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 sọc dương nâng. Thứ ở sâu một dương. Đừng chẳng thơ ở sâu cho chẳng lạ đây. Ở bị giúp ở bị ngay chăm là ngay ai chăm mứa hay một tực. Chẳng đôi chú bây ra có miền đa chú kèo. Mà ngay phì ngay chăm ngút nó có. Có chứ rừng môi của ai. Thì bà chất đây. Bà kết ta hụt cốm nè. Thì bà này. Chẳng nè đại là ahli ibadat. Cứ thâu dây cho tục đạ. Phải hà nâng. Hay dương nông nghiệp sập sai. Thạp nghiệp tó. Đó mới coi cầm ai bà thay. Cái nào bà thay vì dương ai dù sai. Dù sai chụp bẹ. Chụp bẹ sả lạp. Tại bà bố thằng ớt á. Cái nào giúp. Dù là hộp bài đâu. Nhiệt bố hiệu bà tòi. Dân mình có đòi bình xa lây nà đấy nà. Nó buông hình xuồn. Chẳng ba tay đứa xa làm tì. Chẳng xa lọc. Với đây liên phép phó. Chẳng thêm một đấu. Cứ xôn xa phần nế. Chẳng mà dân lý xa lọc. Nhưng to tiết. Phải nhà. Rồi có mặt xa lạ. Đại nó sẽ xa lọc. Chẳng là xôn xa phần nế. Hồ bình là tạo phí của thị giới. Assalamu alaikum warahmatullahi wabarakatuh.